ពេលនេះយើងនឹងបានសិក្សាព្រះធម៌ខ្លះព្រះវិន័យខ្លះនៅក្នុងពេលដែលយើងសិក្សាអំពីប្រវត្តិឯកតគៈនៃព្រះឧបលីដើម្បីថាជាទីនឹករលឹកដល់លោកដែលជាកំពូលលើវិខខទាំងឡាយផ្នែកខាងវិន័យហើយមានសេចក្តីដ៏មានខ្លឹមសារដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានព្រះពុទ្ធឧទាននៅក្នុងគម្ពីរខតកនិកាយឧទានបិដកខ្មែរយើងលេខ52ក្នុងព្រះសូត្រមួយដែលមានឈ្មោះថាសិទ្ធបសូត្រនៅក្នុងព្រះសូត្រនោះរៀបរាប់ខាងដើមថាព្រះអង្គទ្រង់គង់នៅនាវត្តចេតពនភិក្ខុជាច្រើនអង្គបន្តអំពីនិមន្តមកអំពីបិណ្ឌបាតឆាន់រួចហើយនឹងឬក្រោយអំពីការឆាន់ហើយនឹងក៏បានសន្ទនាគ្នាប៉ុន្តែមិនមែនជាការសន្ទនាធម៌អាប្រព្រឹត្តទៅដើម្បីការរួចផុតចាកទុក្ខដោយកថាវត្ថុទាំងឡាយផ្សេងៗទេគឺសន្ទនាគ្នាអំពីសិបបៈឬដោយសិល្បៈសិបបៈនិងសិល្បៈគឺដូចគ្នាទេសម្ដៅយើងមុខវិជ្ជាជំនាញដែលសិក្សាក្នុងមុខរបរដើម្បីចិញ្ចឹមជីវិតដោយលោកអង្គខ្លះតាំងសំណួរថាមើលលោកដែលមានអាយុទាំងឡាយតើសិល្បៈអីដែលប្រសើរជាងគេលោកអង្គខ្លះដែលចេញអំពីត្រកូលក្នុងការវឹកហាត់នៅតម្រៃហ្នឹងក៏ពោសរសើរអំពីសិល្បៈក្នុងការបង្ហាត់តម្រៃពោសរសើរថាសិល្បៈហ្នឹងប្រសើរជាងគេពីខោអង្គខ្លះក៏សរសើរអំពីសិល្បៈបង្ហាត់នៅសេះលោកអង្គខ្លះក៏ពោសរសើរពីសិល្បៈក្នុងរដ្ឋរដ្ឋឯលោកអង្គខ្លះសរសើរពីសិល្បៈធ្នូឯលោកអង្គខ្លះក៏សរសើរពីសិល្បៈអាវុធផ្សេងផ្សេងដែលក្រៅពីធ្នូនោះឯលោកអង្គខ្លះទៀតនឹងក៏សរសើរអំពីសិល្បៈគឺការរាប់មេដៃឯខ្លះទៀតក៏សរសើរអំពីសិល្បៈគឺការរាប់តាមលំដាប់ហើយខ្លះទៀតនោះក៏សរសើរអំពីសិល្បៈដោយការរាប់បូកបញ្ចូលគ្នា
រាប់បូកបញ្ចូលគ្នានឹងព្រះអដ្ឋកថាបញ្យល់ថាគេមានសិល្បៈរហូតគ្រាន់តែមើលទៅឃើញដើមឈើមួយដើមនឹងគេអាចទាយបានថាមានស្លឹកឈើប្រមាណស្លឹកអីអញ្ចឹងតាមសិល្បៈដែលគេរាប់បូកចូលគ្នាហើយខ្លះក៏ពោសរសើរពីខាងសិល្បៈក្នុងការសរសេរខ្លះក៏ពោសរសើរពីសិល្បៈក្នុងកំណាព្យខ្លះក៏ពោសរសើរពីសិល្បៈដោយលោកាយតនៈលោកាយតនៈគឺជាសិល្បៈមួយដែលបដិសេធនៅបរលោកបដិសេធនៅព្រះនិព្វានដែលគេបង្ហាញហេតុផលថាដូចជាដូចថាគេថាកុកសអានឹងមកវាឆ្អឹងសថាអញ្ចឹងទៅឬថាកុកក្ហមមកវាឈាមក្ហមគឺគេនិយាយអំពីហេតុផលគឺដោយមិនពិតប្រកបណាហ្នឹងកណាទៀននៅពេលដែលកំពុងតែពោលរៀបរាប់នៅកថាដែលជាចន្លោះមិនតាន់ជាប់នៅឡើយព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដេចទ្រង់ចេញចាកអំពីទី4សំងំក្នុងសាយ័នអហសម័យក៏បានចូលទៅកាន់ទីកន្លែងនៃភិក្ខុទាំងអស់នោះព្រះអង្គទ្រង់ចូលទៅដល់ហើយក៏ទ្រង់សាកសួរនៅភិក្ខុទាំងអស់ដែលកំពុងជជែកគ្នានិយាយគ្នាសាកសួរឆ្លើយឆ្លងគ្នាអំពីពាក្យអីភិក្ខុទាំងឡាយនឹងក៏បានក្រាបទូលព្រះធម្មនុភាកតាមសេចក្តីពិតដែលខ្លួនកំពុងតែនិយាយគ្នានោះដូចទៅព្រះអង្គក៏មានព្រះពុទ្ធដីកាថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយនិយាយពាក្យទាំងអស់នេះមិនស្មនឹងអ្នកទាំងឡាយដែលមានសទ្ធាចេញចាក់ផ្ទះចូលមកកាន់ភ្នោះមោះជាបាបចិត្តឡើយអ្នកទាំងឡាយដែលមានសទ្ធាចូលមកកាន់ភ្នោះគួរតែនិយាយគ្នាជាធម្មីកថាឬក៏នៅស្ងៀមដោយអរិយតណ្ហៃភាពគឺការស្ងប់ស្ងៀមមិននិយាយស្ដីថែមទាំងការស្ងប់រងាប់តាមផ្លូវចិត្តផងនឹងបើថានិយាយក៏និយាយដោយធម្មីកថានឹងព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងរួចទៅព្រះអង្គក៏ទ្រង់មានព្រះពុទ្ធឧទាននៅក្នុងថ្ងៃហ្នឹងខ្ញុំកណៃខ្ញុំបាទហ្នឹងគឺចង់សិក្សាអំពីព្រះពុទ្ធឧទាននេះហើយប្រកេនគុណម្ចាស់ញាតិញោមកាត់ចំពោះព្រះពុទ្ធឧទានទៅដើម្បីយើងបានសិក្សាឲ្យច្បាស់លាស់នៅក្នុងព្រះពុទ្ធឧទានចាប់ដើមមិនតតសរសេរអសេបៈជីវីអសេបៈជីវីសរសេរអសស្រែកនឹងបជើងបហើយជីវីទៅអសេបៈជីវីដកឃ្លាលៈហុលោហោស្រុលហុដកឃ្លាបន្តិចទៀតអដ្ឋកាមោអដ្ឋកាមោ
អតជាងថកស្រាមួស្រអោនេះចាស់បន្តណាសរសេរពីក្រោមនេះហ្នឹងទៅយៈតិនត្រិយោយៈតិនត្រិយោយោតស្រអិណូជឹងតោជឹងរោស្រអិយោស្រអោយៈតិនត្រិយោយៈតិនត្រិយោដកឃ្លាសពតិសពពតិសពោជឹងវោធัวស្រអ៊ីសពពតិដកឃ្លាបន្តិចវេបបមុតតោវេបបមុតតោវេបបមុតតោវោស្រអ៊ីបជឹងបមួស្រអ៊ូតជឹងតស្រអោវេបបមុតតោចុះបន្តមកសរសេរពីក្រោមនេះទៀតអណោកសារីអណូស្រអោនិងកសសអារួស្រអីអណោកសារីអណោកសារីអណោកសារីដកឃ្លាបន្តិចអមមោអមោមោស្រអោអមមោអមមោដកឃ្លាបន្តិចទៀតនិរិយសោនិរិយសោណូស្រីរោស្រអាសស្រអោអានិរិយសោណូស្រីរោស្រីសស្រអោនិរិយសោចុះបន្តមកទៀតសេពីក្រោមគ្នាចឹងទៅណាហន្ធ្វាហន្ធ្វាហណូជឹងតជឹងវោស្រអាហន្ធ្វាហណូហើយជឹងតហើយជឹងវោទៀតណាបានស្រអាហន្ធ្វាដកឃ្លាបន្តិចមេរាំងមេរាំងមូលមេទៅរួចស្អំមកមេរាំងណាហន្ធ្វាមេរាំងដកឃ្លាអេកចរោអេកចរោអេស្រៈពេញទូកចរួចស្រអោអេកចរោអេកចរោដកឃ្លាបន្តិចសសសសហើយឃ្លាបន្តិចទៀតភិក្ខុតេណាសភិក្ខុតេណាអេកចរោសភិក្ខុតេហើយហ្នឹងគឺទាំងបាលីទាំងអត្ថកថាសហ្នឹងគឺនៅដាច់អំពីគេណាសភិក្ខុតេមិនសេចក្ដីហន្ធ្វាមេរាំងអេកចរោសភិក្ខុតេខណ្ឌជាប់ទៀតមិនគប្បីបុគ្គលមិនគប្បីចិញ្ចឹមជីវិតដោយស
សិល្បៈមិនគប្បីចិញ្ចឹមជីវិតដោយសិល្បៈណាដកឃ្លាគឺជាអ្នកប្រព្រឹត្តស្រាលគឺជាអ្នកប្រព្រឹត្តស្រាលដកឃ្លាប្រាថ្នានៅប្រយោជន៍ប្រាថ្នានៅប្រយោជន៍ដកឃ្លាសង្រួមក្នុងឥន្ទ្រីទាំងឡាយសង្រួមក្នុងឥន្ទ្រីទាំងឡាយដកឃ្លារលាស់ចោលនៅធัวទាំងពួងរលាស់ចោលនៅធัวទាំងពួងដកឃ្លាទៀតមិនមានទីនៅនៃតណ្ហាមិនមានទីនៅនៃតណ្ហាមកទៀតមិនប្រកាន់ថាជារបស់យើងមិនប្រកាន់ថាជារបស់យើងគ្នាទៀតមិនមានការសង្ឃឹមមិនមានការសង្ឃឹមវាបានសម្លាប់នៅមេហើយបានសម្លាប់នៅមេហើយអង្គនេះត្រាច់ទៅតែម្នាក់ឯងត្រាច់ទៅតែម្នាក់ឯងនេះឈ្មោះថាភិក្ខុឈ្មោះថាភិក្ខុណាស់ទេចំពោះព្រះពុទ្ធឧទានគឺការឧទានរបស់ព្រះសម្មាសម្ពុទ្ធនេះក៏យើងគួរសិក្សាតាមរយៈនៃព្រះអត្ថកថាផងដែរហើយដែលប្រែអម្បាញ់មិញហ្នឹងក៏ប្រែទៅតាមបាលីព្រះពុទ្ធដីកាហ្នឹងយើងមើលទៅយើងងាយយល់ទេដូចពាក្យថាអសប្បជីវីគឺជាអ្នកមិនចិញ្ចឹមជីវិតដោយសិល្បៈលោហុគឺថាជាអ្នកប្រព្រឹត្តស្រាលអថាកាមោគឺជាអ្នកប្រាថ្នានៅប្រយោជន៍យតិន្ទ្រិយោគឺជាអ្នកសង្រួមនៅឥន្ទ្រីទាំងឡាយគឺឥន្ទ្រី6មានភ្នែកជាជាចំណោះអណ្ដាតកាយចិត្តហ្នឹងហើយសប្បតិវិវិតប្រមុតតោជាអ្នករលាស់ចោលនៅធัวទាំងពួងអនោកសារីគឺមិនមានទីនៅនៃតណ្ហាអមមាលគឺមិនប្រកាន់ថាជារបស់យើងនិរិយសោគឺមិនមានសេចក្តីសង្ឃឹមហន្ថាមេរៀងគឺជាអ្នកសម្លាប់នៅមេហើយឯកចរោគឺជាអ្នកត្រាច់ទៅចោទៅតែម្នាក់ឯងសភិខោតេគឺឈ្មោះថាជាភិក្ខុនឹងតាមបលីហ្នឹងចឹងហើយព្រះអធិកថាក៏បានពន្យល់ហើយគុណចាស់ញាតិញោមក៏ចាំសង្កេតមើលតាមជាជាអ្នកនឹងចឹងទៅដែលព្រះអធិកថាពន្យល់អំពីពាក្យថាអសត្តបជីវីពាក្យថាសត្តបនេះគឺសំដៅយកការសរសើរ
នៅវិជាកាយណានេះមួយដើម្បីជាមុខរបរចិញ្ចឹមជីវិតកិច្ចការងារធ្វើប្រព្រឹត្តទៅនៅក្នុងមុខរបរដើម្បីចិញ្ចឹមជីវិតដែលយើងហៅថាសប្បកម្មយើងសិក្សាយើងធ្លាប់ឮក្នុងផ្លូវលោកហ្នឹងមានពាក្យសប្បកម្មហ្នឹងហើយហើយចំពោះសប្បជីវីគឺថាជាអ្នកចិញ្ចឹមជីវិតដោយសប្បកម្មនោះឯងប៉ុន្តែក្នុងទីនេះព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះភិក្ខុព្រះអង្គទ្រង់សម្ដែងចំពោះភិក្ខុទាំងឡាយដែលកំពុងតែជជែកគ្នាសប្បាយរីករាយពោលសរសើរនៅសិល្បៈដល់កំពូលដល់ប្រសើរជាងគេដែលមាន12យ៉ាងដូចតែបានរៀបរាប់មកហើយនោះនឹងគឺព្រះអង្គទ្រង់ត្រាស់រំលឹកឲ្យភិក្ខុទាំងអស់ហ្នឹងថាជួបជុំគ្នាគួរតែសន្ទនាគ្នាជាធម្មីកថាឬក៏សុខចិត្តនៅស្ងៀមដោយអរិយតណ្ហិភាពចឹងបានព្រះអង្គទ្រង់ព្រះពុទ្ធឧទានអំពីអសប្បជីវីគឺថាជាអ្នកមិនចិញ្ចឹមជីវិតដោយសិល្បៈនឹងនៅក្នុងសេចក្តីនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងចំពោះរឿងដែលប្រព្រឹត្តទៅនៅក្នុងលោកដែលមិនអាចរួចផុតចាក់ទុកបានហើយបើចាប់ចូលនៅក្នុងសិលរបស់ភិក្ខុគឺព្រះអង្គទ្រង់សម្ដែងនៅក្នុងអាជីវៈបរិសុទ្ធសិលគឺសម្ដៅយកសិលដោយការចិញ្ចឹមជីវិតដល់បរិសុទ្ធណាចិញ្ចឹមជីវិតដល់បរិសុទ្ធនឹងមិនអាស្រ័យការចិញ្ចឹមជីវិតដោយរាប់ដៃរាប់ជើងដោយទោះទេដីស្រែចម្ការទោះទេតាមភូមិសាស្ត្រអីយ៉ាងណាយ៉ាងណាដើម្បីការចិញ្ចឹមជីវិតរបៀបនឹងទេឥនេះគឺព្រះអង្គទ្រង់សម្ដែងធ្ងន់នៅក្នុងភេទជាអ្នកបួសដែលមានសទ្ធាចិញ្ចាក់ផ្ទះចិញ្ចាក់គ្រាវះចិញ្ចាក់កាមគុណដោយច្រើនមិនគ្រប់គ្រងបុតនឹងភរិយាហើយចូលមកកាន់ភ្នោះហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យប្រព្រឹត្តទៅនៅក្នុងអាជីវៈបរិសុទ្ធសិលនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យមានការប្រព្រឹត្តទៅដើម្បីសិលដល់បរិសុទ្ធដល់ឧត្តមឧត្តមខ្ពង់ខ្ពស់ប៉ុន្តែនៅក្នុងសេចក្តីនេះបើយើងនឹកសាកសួរថានៅក្នុងមង្គលសូត្រក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសិលសាស្ត្រគឺសេចក្តីឆ្លៀវឆ្លាស់របស់ក្រហមនិងបព្វជិតនៅក្នុងសេចក្តីនេះគឺព្រះអង្គទ្រង់សម្ដែងថាជាមង្គលដ៏ឧត្តមចំពោះសិល្បៈរបស់បព្វជិតដែលមានការប្រព្រឹត្តទៅដូចជាឆ្លាតឆ្លៀសនៅក្នុងការធ្វើចៃវរក្នុងការដេចៃវរនៅក្នុងការបោកគក់ចលក់ចៃវរជាដើមហ្នឹងគឺជាកិច្ចការងារមួយដែលប្រព្រឹត្តទៅល្អត្រឹមត្រូវនៅក្នុងព្រះវិន័យមិនមែនអាស្រ័យកិច្ចការងារហ្នឹងដើម្បីចិញ្ចឹមជីវិតទេពីព្រោះបព្វជិតចិញ្ចឹមជីវិតដោយសារអ្នកដតីដូច្នេះត្រូវតែអាស្រ័យអាជីវៈបរិសុទ្ធសិលនឹងដែលព្រះអង្គទ្រង់សម្ដែងអសប្បជីវីហ្នឹងគឺសង្កត់នៅក្នុងការចិញ្ចឹមជីវិតដល់បរិសុទ្ធគឺជាសិលមួយនៅក្នុងសិល4នោះហើយបើចំពោះសិល្បៈរបស់កិរិយាអ្នកគ្រប់គ្រងផ្ទះគឺសំដៅយកចំណេះវិជ្ជាណាដែលប្រព្រឹត្តទៅដោយសម្មាអាជីវោដែរគឺការចិញ្ចឹមជីវិតដោយប្រពៃដែរមិនប្រព្រឹត្តទៅដើម្បីមិច្ឆាជីវៈទេមិនប្រព្រឹត្តទៅដើម្បី
ការងារទុច្ចរិតប្រហែលតែការចិញ្ចឹមជីវិតឡើយអាហ្នឹងក៏ជាសិល្បៈត្រូវចែកគ្នារវាងគ្រាវៈហើយនិងបព្វជិតនឹងចំពោះអសបជីវីកណាគុណវិជ្ជាក៏មានការសិក្សាទៅតាមអាជីវៈបរិសុទ្ធសិលក៏បានជ្រាបហើយឲ្យតម្លៃនៅអាជីវៈបរិសុទ្ធសិលគឺសិលដោយសារការចិញ្ចឹមជីវិតដ៏បរិសុទ្ធនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដែលប្រព្រឹត្តទៅដើម្បីការរួចផុតចាកទុក្ខនោះហើយចំពោះពាក្យថាលហុលហុប្រែមកថាស្រាលស្រាលក្នុងទីនេះគឺសំដៅយកការប្រព្រឹត្តស្រាលក្នុងព្រះអត្តកថានឹងគឺបានសំដែងថាមិនមានសម្ភារៈច្រើនមិនមានរបស់ច្រើនសម្រាប់អ្នកបួសហ្នឹងទៀតគឺមិនមានរបស់របរអ្វីឲ្យច្រើនឲ្យធ្ងន់របៀបដូចជាអ្នកគ្រប់គ្រងផ្ទះទេហើយនឹងម្យ៉ាងទៀតនោះគឺជាអ្នកមានកិច្ចការងារធ្វើនឹងបន្តិចបន្តួចតែប៉ុណ្ណោះមិនមានកិច្ចការងារអីរវល់ច្រើនដូចជាការវះឡើយអាហ្នឹងគឺឈ្មោះថាជាលហុហើយព្រះអត្តកថាក៏បានបញ្ជាក់ថាលហុដែលព្រះអង្គទ្រង់ព្រះពុទ្ធឧទាននេះគឺសំដៅទៅលើសេចក្តីសន្តោសក្នុងបច្ច័យ4គឺតាមមានតាមបានប្រើប្រាស់នៅបច្ច័យ4គ្រាន់តែដើម្បីរស់ប្រព្រឹត្តទៅដោយសេចក្តីសន្តោសដ៏ប្រសើរអ្នកដែលមានសេចក្តីសន្តោសនេះឯងដែលប្រព្រឹត្តទៅស្រាលគឺថាស្រាលទាំងកាយដោយមិនមានសម្ភារៈអ្វីច្រើននិមន្តទៅណាមកណាហើយក៏ជាការស្រាលដោយកិច្ចការងារដែលជាកិច្ចការងារនាំឲ្យចាប់ចំពាក់នៅក្នុងលោករបៀបដូចជាគ្រាវះនោះគឺមិនមានកិច្ចការងារអីច្រើនទេសម្រាប់បព្វជិតគឺដោយច្រើននៅក្នុងអធិសិលអធិសមាធិអធិបញ្ញាឯណោះនឹងពាក្យថាលហុនឹងគឺសំដៅយកសេចក្តីសន្តោសនៅក្នុងបច្ច័យ4ហើយពាក្យថាអដ្ឋកម្មោព្រះអដ្ឋកថាសំដែងថាប្រាថ្នាប្រយោជន៍ក្នុងទីនេះគឺមិនចំពោះទៅប្រយោជន៍ខ្លួនឯងនឹងទេប្រយោជន៍ខ្លួនឯងនឹងគឺវិសេសវិសាលហើយដោយការញ៉ាំងសិលឲ្យបរិសុទ្ធប្រព្រឹត្តទៅក្នុងភេទជាអ្នកបួសប៉ុន្តែក៏ប្រព្រឹត្តទៅដើម្បីអនុគ្រោះដល់អ្នកដទៃដើម្បីជាប្រយោជន៍ដល់អ្នកដទៃដែរគឺវាចានៅការប្រព្រឹត្តធ្វើនៅអំពើបៀតបៀនការវាចានៅសេចក្តីវិន័យដល់សត្វទាំងឡាយមានបាណាតិបាតគឺការសម្លាប់សត្វមានអតិនេទានការកម្មយកនៅទ្រព្យសម្បត្តិឯគេមិនបានឲ្យដោយកាយដោយវាចាជាដើមហ្នឹងគឺពាក្យថាអដ្ឋកម្មោនេះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងទួបាឌិមោកសង្វរសិលបាឌិមោកសង្វរសិលគឺជាសេចក្តីសង្រួមមួយសំខាន់ណាស់សម្រាប់អ្នកបួសដែលប្រព្រឹត្តទៅជាបដិមោកបដិមោកដោយប្រព្រឹត្តទៅតាមសិក្ខាបទដែលព្រះអង្គទ្រង់ព្រះពុទ្ធបញ្ញត្តិនឹងឯងគឺប្រព្រឹត្តតាមសិក្ខាបទចឹងទៅគឺគោរពនៅសិក្ខាបទគោរពនៅព្រះវិន័យដែលព្រះអង្គទ្រង់ព្រះពុទ្ធបញ្ញត្តិនឹងដូចជាគោរពព្រះអង្គពិតអញ្ចឹងនឹងគឺអដ្ឋកាមោហើយគឺជាអ្នកប្រាថ្នាប្រយោជន៍ឲ្យដល់ខ្លួនឯងហើយនិងអ្នកដតីព្រោះអីពីព្រោះអ្នកដតីប្រៀបបីដូចជាអ្នកធ្វើស្រែមានទេយធัวជាក្របពូជហើយកណ្ណាប្រគុណម្ចាស់
ដែលសង្រួមនៅក្នុងព្រះបដិមោកគឺមានមេត្តាមានបតិករណាដើម្បីញ៉ាំងប្រយោជន៍អ្នកដទៃនឹងឲ្យបានផលច្រើននោះថាអត្ថកម្មោប្រាថ្នាប្រយោជន៍ឲ្យដល់អ្នកធ្វើស្រែនឹងឲ្យបានផលច្រើនគឺមានតែខំសង្រួមនៅក្នុងព្រះបដិមោកគឺមានការប្រព្រឹត្តទៅដែលត្រូវឃើញច្បាស់ក្នុងបច្ចុប្បន្នវាចាការបៀតបៀនដល់សត្វទាំងឡាយនេះក៏ជាការប្រាថ្នាប្រយោជន៍ហើយនឹងឲ្យមិនត្រឹមតែប៉ុណ្ណោះក៏ញ៉ាំងស្រែនឹងឲ្យមានជីជាតិល្អថែមទៀតផងហ្នឹងអដ្ឋកម្មោដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយចំពោះពាក្យដែលថាយតិនត្រិយោគឺការសង្រួមនៅឥន្ទ្រីទាំងឡាយគឺសង្រួមភ្នែកជីជាតិចមោះអណ្ដាតកាយចិត្តនេះគឺសំដៅយកឥន្ទ្រិយសង្វរសិលគឺសំដៅយកសិលនៅក្នុងការសង្រួមឥន្ទ្រីនឹងនៅក្នុងសេចក្តីនេះព្រះអត្ថកសម្ដែងថាតាំងតាំងពីអសត្វជីវីរហូតមកដល់យតិនត្រិយោនេះនឹងគឺសម្ដែងគុណជាលោកិយៈគុណជាលោកិយៈហើយចាប់តាំងអំពីសពតិវិបមុតតោទៅគឺសម្ដែងគុណជាលោកតរៈដោយសេចក្តីថាកាលដែលបានតាំងនៅក្នុងសិលដូចដែលបានរៀបរាប់ល្អម៉ត់ចាត់ប្រកបវិជ្ជាដែលប្រព្រឹត្តទៅដោយអាជីវៈបរិសុទ្ធសិលហើយដោយសេចក្តីសន្តោសក្នុងបច្ច័យ4ប្រើប្រាស់ដោយការពិចារណាក្នុងបច្ច័យ4ហើយញ៉ាំងប្រយោជន៍ឲ្យបានសម្រេចដោយបដិមោកសង្វរសិលហើយសង្រួមឥន្ទ្រីដោយឥន្ទ្រីសង្វរសិលនឹងអញ្ចឹងទៅនៅក្នុងសេចក្តីនេះសពតិវិបមុតតោគឺការរលាស់ចោលនៅធัวទាំងពួងធัวទាំងពួងក្នុងទីនេះដូចជាពួកអាសវៈកិលេសអីអញ្ចឹងធัวដែលត្រូវរលាស់ចោលហ្នឹងក្នុងព្រះអត្ថកថាក៏បានពន្យល់ថាក៏បានពិចារណានៅរូបធัวនិងនាមធัวព្រមដោយបច្ច័យនៃរូបធัวនិងនាមធัวនោះហើយក៏បានមានរូបធัวនិងនាមធัวនឹងឯងប្រកាសជាលក្ខណៈមិនទៀងជាទុកនិងជាអនត្តាចំពោះរូបធម៌និងនាមធម៌ដែលកើតឡើងដោយអាស្រ័យបច្ច័យនឹងឯងប្រកបលក្ខណៈមិនទៀងជាទុកជាអនត្តាដល់បញ្ញាហើយបន្តអំពីនោះទៅក៏បានរួចផុតចាកអំពីអាសវៈបានលះបង់នៅសញ្ញោជាអ្នកនេះឯងឈ្មោះថាសពតិវិបមុតតោគឺសំដៅយកគុណដែលជាលោកតរៈនឹងហើយចំពោះគុណដែលជាលោកតរៈនេះមានការប្រព្រឹត្តទៅដ៏ពិសេសពិសាលណាស់សម្រាប់យើងជាពុទ្ធបរិស័ទបានសិក្សាព្រះពុទ្ធសាសនាកណ្ណាគុណចាស់ញាតិញោមបងប្អូនគឺការដែលមានការប្រព្រឹត្តបដិបត្តិទៅតាមព្រះធម៌ទៅតាមព្រះវិន័យហើយនឹងបានសម្រេចនូវគុណដែលមិនអាចថ្លៃបាននឹងថាមានតម្លៃបណ្ណាបណ្ណាព្រោះយើងអាចនឹងពិចារណាត្រង់សពតិវិបមុតតោនឹងបន្តិចទៅតាមនៃព្រះពុទ្ធដីកាហើយនឹងព្រះអត្ថកថាចំពោះការរលាស់ចោលនៅធัวទាំងពួងនេះរមែងជាលោកតរគុណដោយសេចក្តីថាជាការឆ្លងរួចផុតចាកលោកនឹងចំពោះលោកក៏គឺខន្ធលោកគឺអាយតនៈលោកគឺជាធាតុលោកលោកយើងបានសិក្សានៅបរមត្ថធัว
រាភិធម្មនឹងក៏ជាជំនួយដ៏សំខាន់ពិសេសសម្រាប់ការដែលយើងអប់រំចម្រើននៅស្ថាបឋានវិបស្សនាជាប្រក្រតីធម្មតាការដែលយើងអាចប្រព្រឹត្តទៅបានក្នុងឥរិយាបថណាណាដែលដើរឈរអង្គុយឬក៏ងាកឆ្វេងងាកស្ដាំដើរទៅមុខថយក្រោយឬក៏មានពាក្យសម្ដីនិយាយចរចាប្រស្រ័យអ្វីៗទាំងអស់ប្រព្រឹត្តទៅដោយអាស្រ័យមានចិត្តនឹងតាមដែលយើងបានសិក្សាមកចំពោះរូបទាំងឡាយដែលមានចិត្តជាសមុដ្ឋានដែលហៅថាចិត្តបច្ចិរូបហើយយើងនឹងរៀនឲ្យបានទូលំទូលាយចំពោះចិត្តបច្ចិរូបនេះនៅវត្តឧណាឡោមថ្ងៃក្រោយហ្នឹងគឺចំពោះរូបដែលកើតព្រោះចិត្តហ្នឹងហើយចំពោះចិត្តដែលអាចញ៉ាំងរូបឲ្យកើតឡើងដូចជាអាចដើរបានអាចប្រព្រឹត្តទៅដោយការកម្រើកកាយផ្សេងផ្សេងបានហើយនឹងអាចនិយាយស្ដីផ្សេងផ្សេងបានហ្នឹងក៏ចិត្តដែលជាសមុដ្ឋាននេះក៏អាស្រ័យរូបដែរប៉ុន្តែមិនមែនអាស្រ័យចិត្តបច្ចិរូបទេចិត្តហ្នឹងគឺអាស្រ័យកម្មជ្ជរូបដែលឡែកហ្នឹងគឺអាស្រ័យនឹងចក្ខុគឺភ្នែកអាស្រ័យនឹងសោតតៈគឺតិជាអាស្រ័យខេនៈគឺចមោះអាស្រ័យជីវហាគឺអណ្ដាតអាស្រ័យកាយប្រសាទនិងហតិយវត្ថុណាវត្ថុ6នេះគឺជាកម្មជ្ជរូបសត្វដែលជាទីអាស្រ័យឬថាជាទីកើតឡើងនៃចិត្តហ្នឹងដល់តែចិត្តនឹងឯងបានកើតឡើងក៏រមែងញ៉ាំងចិត្តបច្ចិរូបរូបទាំងឡាយផ្សេងៗឲ្យប្រព្រឹត្តទៅដើម្បីការកម្រើកកាយការកម្រើកវាចានិយាយស្ដីសັບគ្រប់ប្រការកាលណាដែលយើងបានសិក្សាព្រមមួយអន្លើដោយការពិចារណាយ៉ាងម៉ត់ចត់ប្រកបតិជាព្រមដោយការអប់រំចម្រើននៅសតិភាវនាគឺសតិប្បដ្ឋានយើងនឹងបានឃើញថាមិនជាសារៈក្លឹមសារអ្វីនៅក្នុងការប្រព្រឹត្តទៅនៃចិត្តបច្ចិរូបនេះទេគឺរូបដែលកើតពីចិត្តនឹងគ្រាន់តែមួយពេលមួយគ្រាដែលមានចិត្តជាសមុដ្ឋានតែប៉ុណ្ណោះមួយពេលមួយគ្រាដែលមានចិត្តជាសមុដ្ឋានបើចិត្តនឹងមិនមានហើយរូបដែលប្រព្រឹត្តទៅដោយការកម្រើកកាយកម្រើកវាចានិយាយស្ដីចរចាក៏លែងមានដូចសាកសពអញ្ចឹងមិនប្រព្រឹត្តទៅដោយការកម្រើកកាយកម្រើកវាចាដូច្នេះជាប្រក្រតីធម្មតាដែលយើងកម្រើកកាយវាចាបាននេះមិនគួរស្វឹងអីនឹងពាក្យសម្ដីនិយាយឬក៏អិរិយាបថអីណានេះមួយដោយការកម្រើកកាយផ្សេងផ្សេងនោះមិនគួរស្វឹងអីទេពីព្រោះរបស់ទាំងអស់ហ្នឹងអាស្រ័យចិត្តមួយពេលមួយគ្រាតែប៉ុណ្ណោះកាលណាបើចិត្តនឹងមិនមានហើយនោះក៏ជាសាកសពស្ដោកស្ដឹងទៅហើយហ្នឹងហើយចំពោះចិត្តនេះសោទៀតដោយដែលបានសិក្សាហើយនឹងបានពិចារណាឃើញហើយថាក៏វាមិនមែនជារបស់ឋិតថេរអីទៀងទាត់ជាសត្វជាបុគ្គលជាយើងដែរចំពោះចិត្តដែលសម្រាប់នាំឲ្យកម្រើកកាយកម្រើកវាចាទៅណាមកណាបាននិយាយស្ដីអីកើតហ្នឹងចិត្តហ្នឹងក៏វាអាស្រ័យនឹងវត្ថុរូបដែលវត្ថុរូបនេះកើតអំពីកម្មជាកម្មជារូបនឹងផ្នែកជាជាមោះអណ្ដាតកាយហតិយវត្ថុជាទីអាស្រ័យនៃចិត្តហ
ហើយចំពោះកម្មដែលបានបង្កើតឡើងនេះទោះជាអាចដើម្បីជាបច្ច័យនាំឲ្យកើតភ្នែកជាជាចំណោះអណ្ដាតកាយហតិយវត្ថុរបស់ទាំងអស់ក្នុងកំណើតជាមនុស្សឬជាទេវតាក៏ដោយកម្មនេះកាលណាបើបានពិចារណាហើយក៏ប្រកបជាទោសនៅតែជាទោសមិនចំពោះតែថាអកុសលកម្មនឹងបានបង្កើតកំណើតក្នុងអបាយភូមិទេព្រមបីកុសលកម្មបានបង្កើតឲ្យមានកំណើតជាមនុស្សយើងសត្វថ្ងៃឬថាជាទេវតាអីនឹងក៏ដោយនឹងភពបីគឺកម្មនោះប្រកបជាទោសព្រោះអីព្រោះដោយដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយប្រົບចំពោះព្រះនាងរូបនន្ទាធិរីនោះដោយព្រះគាថាថាអត្ថៃណង្នកិរង្គកតੰមੰសៈលោហិតៈលេបណੰយដ្ឋជារាចមច្ចុចៈមេណោមខោចអយតោគឺកម្មនេះបានធ្វើនៅនគរឆ្អឹងអត្ថៃណង្នកិរង្គកតੰគឺការធ្វើការវិចិត្រដោយអំណាចកម្មបានសាងឡើងនៅនគរឆ្អឹងបាត់បោកលៀបទៅដោយសាច់និងឈាមហើយក៏ពះដណ្ដប់ទៅដោយស្បែកជាទីធ្លាក់ចុះនៃជារានិងមរណៈនិងអកុសលទាំងឡាយផ្សេងផ្សេងមានមគ្គមានមេនៈជាដើមនោះព្រះអង្គទ្រង់ត្រាស់សម្ដែងថានគរឆ្អឹងចំពោះរូបកាយយើងនេះកម្មបានធ្វើបានសាងបានបង្កើតឡើងនៅកំណាត់ឆ្អឹងតូចធំចងរឹតទៅដោយសរសៃបិទបោកលៀបទៅដោយសាច់និងឈាមដែលយើងគួរឲ្យមានសេចក្តីសង្វេគឺនៅត្រង់ដែលថានគរនេះជាទីធ្លាក់ចុះនៃជារានិងមរណៈជាទីធ្លាក់ចុះនៃជំងឺដំកាត់ទាំងឡាយផ្សេងផ្សេងមិនត្រឹមតែប៉ុណ្ណោះកិលេសទាំងឡាយដោយសពគ្រប់ដូចជាបពុមគ្គដែលមានទូទៅសម្រាប់បឋជននិងពួកកិលេសទាំងឡាយផ្សេងផ្សេងហើយដូចជាមានអ្នកគឺសំដៅយកបពុកិលេសទាំងឡាយដែលមាននៅក្នុងពួកសេកបកុលគឺរមែងធ្លាក់ចុះនៅក្នុងនគរឆ្អឹងនេះដែលយើងបានពិចារណាដោយសពគ្រប់ទៅចំពោះកម្មដែលបានបង្កើតឡើងក្នុងអត្តភាពនីមួយនីមួយមិនខុសអ្វីអំពីអង្គប់គុណចាញ់ឲ្យខ្ញុំស្គាល់អង្គប់អង្គប់ដែលគេសម្រាប់ចាប់សត្វសម្រាប់ចាប់កណ្ដុលឬក៏សត្វអីផ្សេងផ្សេងហើយក្នុងអង្គប់ហ្នឹងគេដាក់ចំណីដែលជាទីពេញចិត្តនៃសត្វហើយសត្វហ្នឹងកាលដែលស្ទុះទៅរកចាប់ចំណីហើយក៏ជាប់ក្នុងអង្គប់ហើយក៏ដល់នៅសេចក្តីស្លាប់ឬក៏ទុក្ខវេទនាស្ទើរតែនឹងស្លាប់នឹងចំពោះអត្តភាពខណ្ឌបញ្ញកៈនេះក៏គឺជាអង្គប់ដែលសត្វលោកមិនដឹងហើយក៏ចូលក្នុងអង្គប់ចូលក្នុងអង្គប់ហើយក៏នៅក្នុងអំណាចនៃសេចក្តីស្លាប់នឹងក៏ប៉ុន្តែនៅក្នុងព្រះធម្មវិន័យនេះព្រះអង្គទ្រង់សម្ដែងសពតិវិតប្រមុតតោគឺថាជាការរួចផុតចាកធัวទាំងពួង
រួចផុតចាកភពរួចផុតចាកនៅអង្គុកដែលពុះពេញទៅដោយទោសនៅក្នុងធម្មវិន័យនេះគឺមានយ៉ាងពិតប្រាកដហើយដែលឈ្មោះថានៅក្នុងអង្គុកគឺភពនេះគឺខណ្ឌនេះក្នុងអំណាចនៃសេចក្តីស្លាប់នេះដែលនៅក្នុងអង្គុកហ្នឹងគឺនៅយ៉ាងម៉េចគឺនៅព្រោះសេចក្តីប្រកាន់ថារូបជាខ្លួនហ្នឹងណាវេទនាជាខ្លួនសញ្ញាជាខ្លួនសង្ខារខណ្ឌនឹងជាខ្លួនវិញ្ញាណខណ្ឌជាខ្លួនសេចក្តីប្រកាន់បញ្ញខណ្ឌថាជាខ្លួននេះឯងនេះឈ្មោះថានៅក្នុងអង្គុកឬប្រកាន់ថារូបជារបស់ខ្លួនវេទនាជារបស់ខ្លួនសញ្ញាជារបស់ខ្លួនសង្ខារជារបស់ខ្លួនវិញ្ញាណជារបស់ខ្លួនហ្នឹងដោយអំណាចមានសេចក្តីត្រេកអរជារបស់ខ្លួនគឺនៅក្នុងអង្គុកហ្នឹងរូបជាខ្លួនគឺនៅក្នុងអង្គុកវេទនាសញ្ញាសង្ខារវិញ្ញាណជាខ្លួនគឺនៅក្នុងអង្គុកហ្នឹងហើយចុះដែលរួចអំពីអង្គុករបស់មច្ចរាជដែលសពតិវិបមុតតោហ្នឹងគឺនៅត្រង់កន្លែងណាគឺនៅត្រង់ដែលមិនមានសេចក្តីប្រកាន់ថារូបជាខ្លួនព្រោះបញ្ញាកំណត់ដឹងច្បាស់នៅរូបមិនប្រកាន់វេទនាថាជាខ្លួនមិនប្រកាន់សញ្ញាសង្ខារវិញ្ញាណនឹងថាជាខ្លួនឃើញច្បាស់នៅរូបពិតវេទនាពិតសញ្ញាពិតសង្ខារពិតវិញ្ញាណពិតហើយក៏ឃើញថាមិនមែនជាខ្លួនពិតនៃឯងដែលមិននៅក្នុងអង្គុកហើយក៏ឃើញច្បាស់ទៀតថាក៏មិនមែនជារបស់ខ្លួនដែររូបនឹងវេទនានឹងសញ្ញានឹងសង្ខារនឹងវិញ្ញាណនឹងហើយការដែលបានរួចអំពីអង្គុករួចផុតអំពីមច្ចុងដែលបានដល់នៅអមតៈនឹងមានតម្លៃថ្លៃប៉ុណ្ណាទៅទៀតមានតម្លៃថ្លៃប៉ុណ្ណាយើងគិតមើលតែនៅក្នុងលោកនេះអាត្រឹមតែពីរឿងដូរនៅអវយវៈឯណានេះមួយដែលមានញាតិញោមសរសេរសម្បត្តិមកខ្ញុំកណៃខ្ញុំបាទថាឥឡូវនៅស្រុកអាមេរិកហ្នឹងគេអាចដូរថ្លើមបានហើយថ្លើមមួយហ្នឹងបាទប្រហែលជាជាង $200,000តែប៉ុណ្្នឹងឯងហើយជាង $200,000ហ្នឹងគឺដូរបានត្រឹមតែថ្លើមទេហើយឧបមាថាយើងអស់$200,000ដូរថ្លើមហ្នឹងទៅក៏វាមិនរួចពីសេចក្តីស្លាប់ទេណាយើងត្រូវដូរបេះដូងយើងត្រូវដូរកលៀនយើងត្រូវដូរស្អីស្អីប៉ុន្តែទោះជាដូរប៉ប៉ុណ្ណាក៏ដោយក៏យើងនៅតែក្នុងសេចក្តីស្លាប់ប៉ុន្តែចំពោះក្នុងធម្មវិន័យនេះដែលយើងអាចបាននៅអមតៈគឺការមិនស្លាប់នោះតើអមតៈនឹងមានតម្លៃប៉ប៉ុណ្ណាយើងអាចកាត់ថ្លៃបានទេយើងអាចឲ្យតម្លៃអមតៈនឹងបានទេអត់បានទេហើយមានយ៉ាងពិតប្រាកដនៅក្នុងព្រះពុទ្ធសាសនានេះគឺអមតៈគឺការរួចផុតចាកពីការស្លាប់នេះមានយ៉ាងពិតប្រាកដហើយថែមទាំងមានផ្លូវដែលសម្រាប់យើងដើរទៅដល់អមតៈនឹងទៀតផងដែលព្រះអង្គទ្រង់សម្ដែងថាសពតិវិបមុតតោនោះនឹងហើយបន្តអំពីនឹងទៅអនោកសារីមិនមានទីនៅនៃតណ្ហាដែលផ្សាយទៅក្នុងរូបសម្លេងក្លិនរសផថាពៈព្រោះអីពីព្រោះបានរលាស់ចោលនៅធัวទាំងពួងហើយអមមោគឺថាអត់មានប្រកាន់ថាជារបស់យើងទេមានអីទៀតញាតិញោមបងប្អូនថាណាស្លាប់ទៅស្ដាយស្ដាយភិយាស្វាមីស្ដាយផ្ទះស្ដាយរថយន្តយានជំនិះស្ដាយទ្រព្យសម្បត្តិមានតម្លៃថ្លៃណាស់នេះដោយសារយើងមិនបានឃើញធัวទេដែលឃើញរបស់ទាំងអស់ក្នុងលោកហ្នឹងវាមានតម្លៃហើយធ្វើឲ្យយើងស្ដាយថែមទាំងនឹកឃើញដល់សេចក្តីស្លាប់ហ្នឹងគឺយើងសណោះសណោកប្រនឹកគិតដល់ការព្រាត់ប្រាសចាក់របស់ដែលយើងស្រឡាញ់ពេញចិត្តនោះ
តាមពិតដល់យើងអប់រំបញ្ញាយើងឃើញធម៌តាមពិតអ្វីដែលមាននោះគឺត្រឹមតែជាមគ្គនោវិញ្ញាណតែប៉ុណ្ណោះតាមពិតគឺមគ្គនោវិញ្ញាណដែលកើតមានទេទើបវាមានមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិដ៏មានតម្លៃនោះគឺកណាគុណចាស់ឃើញធម៌គឺឃើញមគ្គនោវិញ្ញាណនឹងឯងនៅពេលដែលឃើញមគ្គនោវិញ្ញាណមគ្គនោវិញ្ញាណនឹងអត់មានតម្លៃសម្រាប់គុណចាស់ញាតិញោមទេមគ្គនោវិញ្ញាណនឹងគឺជាធម៌ដែលកើតឡើងព្រោះអាស្រ័យហេតុបច្ច័យហើយមគ្គនោវិញ្ញាណនឹងក៏មិនមែនជាប្រគុណម្ចាស់ញាតិញោមហើយប្រគុណម្ចាស់ញាតិញោមនឹងក៏បានដល់នៅអមតៈព្រោះមិនប្រកាន់មគ្គនោវិញ្ញាណនឹងថាជាខ្លួនយើងថាជាយើងអញ្ចឹងភិយាស្វាមីទ្រព្យសម្បត្តិផ្ទះសម្បែងរថយន្តយានជំនិះហើយលុយកាក់សន្ធឹកសន្ធាប់នឹងរបស់ទាំងអស់នឹងវាមានតម្លៃអីស្មើនឹងអមតៈម្ល៉េះហើយគឺក៏ប្រព្រឹត្តទៅដោយនិរិយសោគឺថាមិនសង្ឃឹមមិនត្រូវការប្រាថ្នាអ្វីក្នុងអនាគតទេពីព្រោះអមមាលគឺថាអត់មានប្រកាន់ថាជារបស់យើងហំផ្ាមៀរៀងគឺថាជាការសម្លាប់នៅកិលេសមាហើយឯកចរោគឺត្រាច់ទៅតែឯងដោយមិនមានសម្លាញ់គឺតណ្ហាឈ្មោះថាជាវិខខនៅក្នុងសេចក្តីនេះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងប្រពទៅលើបុគ្គលដែលមិនមានសេចក្តីប្រកាន់នៅសិល្បៈថាជាសារៈក៏ប៉ុន្តែមានការបង្អោនទៅនៅក្នុងអភិសិលជាដើមថាជាសារៈប្រព្រឹត្តទៅដើម្បីសัพពតិវិបវត្តតោដែលជាលោកុត្តរគុណគឺរលាស់ចោលនៅធัวទាំងពួង